បងប្អូនសិស្សានុសិស្សបងប្អូនសិស្សានុសិស្សទាំងអស់គ្នាហើយនិងសួស្ដីបងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំដែលផ្សាយចេញពី Channel Math Solution របស់ខ្ញុំថ្ងៃនេះខ្ញុំសូមលើកយកនៅលំហាត់ Limit ដែលចេញប្រឡងបាក់ឌុបនាឆ្នាំ2019នាពេលថ្មីថ្មីនេះហើយក៏ជាការសំណូមពររបស់បងប្អូនសិស្សានុសិស្សមួយចំនួនដែលចង់ឲ្យខ្ញុំធ្វើវីដេអូដែលពាក់ព័ន្ធទៅនឹងលំហាត់ Limit ដែលចេញប្រឡងបាក់ឌុបនាឆ្នាំ2019អញ្ចឹងវីដេអូនេះខ្ញុំសូមលើកយកនៅលំហាត់លីមីតដែលចេញប្រឡងបាក់ឌុបឆ្នាំ2019ថ្នាក់សង្គមមកនិយាយសិនចាំវីដេអូបន្ទាប់ខ្ញុំនឹងធ្វើការបង្ហាញឬក៏ការដោះស្រាយលំហាត់លីមីតថ្នាក់វិទ្យាសាស្ត្របន្តទៀតបាទឥឡូវកុំឲ្យខាតពេលយូរក៏ខ្ញុំសូមនាំអ្នកទាំងអស់គ្នាចូលដល់លំហាត់លីមីតទាំង4ដែលចេញប្រឡងបាក់ឌុបឆ្នាំ2019ថ្នាក់សង្គមលំហាត់ទាំង4នោះគឺលំហាត់ទី1បាទគឺគេឲ្យយើងគណនាលីមីត x ខិតជិត1បាទ x ដក1នៅលើ2កតា x ការ៉េដក1លំហាត់ទី2គឺលីមីតបាទលីមីត x ខិតជិតបូកអណន x ការ៉េបាទបូក x បូក1នៅលើ 2x ការ៉េដក x បូក1ទី3គឺលីមីត x ខិតជិត0បាទអឺស្វ័យគុណ x ដកអឺស្វ័យគុណដក x នៅលើ2អឺស្វ័យគុណ x ទី3សំទោសទី4បាទទី4គឺលីមីត x ខិតជិត1 1ដកឫសការ៉េ x នៅលើ x ដក1បាទលំហាត់ទាំង4នេះគឺជាលំហាត់ដែលបានចេញប្រឡងបាក់ឌុបថ្នាក់សង្គមឆ្នាំ2019ហ្នឹងហើយបាទយើងសូមបង្ហាញពីចម្លើយនៃលំហាត់នីមួយនេះដូចតទៅបាទយើងខ្ញុំសូមសរសេរចម្លើយបាទចម្លើយទី1គឺគេឲ្យយើងគណនាលីមីត x ខិតជិត0អសំទោស x ខិតជិត1 x ដក1នៅលើ2កតា x ការ៉េដក1ណាលំហាត់នេះគឺអ្នកទាំងអស់គ្នាចំនួនសិនយកតម្លៃ x ស្មើ1ទៅចំនួនកន្លែង x សិនតើវាចូលរៀងមិនកំណត់0លើ0ឬអត់វាចូលរៀងមិនកំណត់ដែរឬអត់អញ្ចឹងយើងចំនួនទៅ1 1ដក1គឺ0ណា1ការ៉េស្មើ1 1ដក1 0អញ្ចឹងរៀងមិនកំណត់0លើ0អញ្ចឹងត្រង់នេះខ្ញុំអាចសរសេរថាវាចូលរៀងមិនកំណត់0លើ0ក្រោយពីវាចូលរៀងមិនកំណត់0លើ0រួចមកអ្នកទាំងអស់គ្នាត្រូវធ្វើម៉េចក៏ដោយឲ្យភាគយកឲ្យភាគបែងខ្លាចទៅជាផលគុណកតារួចសម្រួលកតាណាសម្រួលកតារួមចេញទៅសល់ប្រមាណចាំយើងស៊ីសងតទៅទៀតបើអញ្ចឹងត្រង់នេះគឺខ្ញុំអាចសរសេរបានថា limit x ខិតជិត1នឹងដាក់ស្មើយកតែម្ដង limit x ខិតជិត1បាទភីយ៉ាគឺអត់មានអីត្រូវដាក់ជាផលគុណកតាទេអញ្ចឹងយើងទៅសេវានៅទម្រង់ដដែល x ដក1ដដែលតោះមកភាគបែងគឺ2កតានេះត្រង់នេះ x ការ៉េដក1 x ការ៉េដក1គឺវាចូលប្រមុនរូបប្រមុន a ការ៉េដក b ការ៉េនេះអញ្ចឹង a ការ៉េដក b ការ៉េគឺវាស្មើនឹង a ដក b កតា a + b ណាវាចូលប្រមុនហ្នឹងបាទអញ្ចឹងបើសិនវាចូលប្រមុនហ្នឹងយើងសាកចំនួនមើល x ការ៉េដក1អញ្ចឹងអានេះ a ការ៉េដក b ការ៉េអញ្ចឹងយើងអាចទៅសេបានបាទ
កន្លែង A គឺចំនួនដូច x ចឹង x ដក1កតា x + 1បើតាមពិតទៅសម្រាប់អ្នកដែលគាត់ចេះចាររូបមន្តហ្នឹងគឺយើងអត់សេយកតែម្ដងប៉ុន្តែខ្ញុំសរសេរនេះចំពោះអ្នកដែលគាត់ខ្សោយគាត់អត់ដឹងថានឹងបានមកពីណាអញ្ចឹងខ្ញុំសរសេរបង្ហាញអញ្ចឹងទៅណាហើយក៏សូមអភ័យទោសដែរចំពោះអ្នកដែលគាត់ប្រកែគាត់គាត់តែមើលទៅឃើញចម្លើយហើយខ្ញុំធ្វើនេះចំពោះអ្នកដែលគាត់រៀងខ្សោយអញ្ចឹងទៅណាយើងសូមអភ័យទោសចំពោះអ្នកដែលប្រកែបន្តមកទៀតត្រង់នេះខ្ញុំអាចសរសេរបាន x + 1កតា x + 1ណាបន្តមកយើងឃើញថាភាគយកគឺមានកតា x + 1ភាគបែងមានកតា x + 1អញ្ចឹងយើងសម្រួល x + 1 + 1ចោលទៅដូចនេះយើងអាចសរសេរបានវាស្មើនឹង limit x ខិតជិត1បាទនៅលើអញ្ចឹងភាគបែងយើងសម្រួលសំទោសភាគយកយើងសម្រួល x + 1ចោលយើងមានសល់1រីឯភាគបែងយើងសម្រួល x + 1ចោលទៅវានៅសល់2កតា x + 1បាទតោះមកវាលែងចូលរៀងឲ្យមិនកំណត់សូនលើសូនទៀតហើយបើវាលែងចូលរៀងអ្នកទាំងអស់គ្នាចំនួន x ចូលទៅអញ្ចឹងគឺវាស្មើនឹង1នៅលើ2គុណនឹង1 1 + 1បាន2អញ្ចឹងបូក2គុណនឹង2អញ្ចឹងយើងវាស្មើនឹង1ភាគ4ដូចនេះខ្ញុំដាក់ស្មើបន្តមកទៀតគឺស្មើនឹង1ភាគ4ណាដូចនេះ limit x ខិតជិត1 x + 1នៅលើ2កតា x ការ៉េដក1ស្មើនឹង1ភាគ4ទី1ចូលដល់ទី2បាទខ្ញុំសុំគូសយេះតិចណាសូមអភ័យទោសផងដែរមើលទៅដូចអាក្រក់មើលពេកប៉ុន្តែខ្ញុំខ្ជិលគូសឲ្យស្មើនេះផ្សេងចឹងទៅតទៅមកទៀតទី2 limit x ខិតជិតបូកអណ្ណណា limit x ខិតជិតបូកអណ្ណ x ការ៉េបាទបូក x បូក1នៅលើបាទ2 x ការ៉េដក x បូក1ឥឡូវយើងចាប់ផ្ដើមយកតម្លៃ x ដែលខិតទៅរកបូកអណ្ណនឹងទៅចំនួនយើងយកវាទៅចំនួនទៅបាទនៅពេលដែលយើងចំនួនទៅអានេះបូកអណ្ណណែបូកអណ្ណវានៅតែបូកអណ្ណបូក1ក៏នៅតែបូកអណ្ណអានេះគឺបូកអណ្ណដកអណ្ណណែ2 x ការ៉េដកអណ្ណបូកអណ្ណនិយាយរួមទៅវាចូលរៀងមិនកំណត់អណ្ណលើអណ្ណអញ្ចឹងត្រង់នេះគឺខ្ញុំអាចនិយាយបានថាវាចូលរៀងអណ្ណលើអណ្ណណែអណ្ណលើអណ្ណបើវាចូលរៀងមិនកំណត់អណ្ណលើអណ្ណអញ្ចឹងអ្នកទាំងអស់គ្នាត្រូវទាញទាញ x ណាដែលមាននិតសន្ធខ្ពស់ជាងគេជាកតាអញ្ចឹងដោយសារតែ3តួខាងលើគឺមាន x ការ៉េជាតួមួយដែលមានស្វ័យគុណខ្ពស់ជាងគេហើយអាខាងក្រោមភាគបែងនេះ x ការ៉េនេះក្នុងចំណោម3តួហ្នឹងគឺ x ការ៉េហ្នឹងគឺមានជាតួមួយដែលមានដឹកការ៉េខ្ពស់ជាងគេដែរដូច្នេះយើងត្រូវទាញ x ការ៉េហ្នឹងជាកតាទាំងភាគយកនិងភាគបែងបាទអញ្ចឹងខ្ញុំអាចសរសេរបានថាស្មើនឹង limit x ខិតជិតបូកអណ្ណបាទបន្ទាប់មកយើងទាញ x ការ៉េជាកតាយើងទាញ x ការ៉េជាកតាបាទបើទាញ x ការ៉េជាកតាតួទី1គឺសល់1តួទី2គឺ1លើ x វិញណាបាទតួទី3គឺ1លើ x ការ៉េវិញ1លើ x ការ៉េបិទវាមកវិញមករីឯភាគបែងយើងទាញ x ការ៉េជាកតាដូចគ្នាមកយើងទាញ x ការ៉េមកបាទយើងតួទី1គឺនៅសល់2តួទី2គឺនៅសល់1លើ x ហើយតួទី3គឺ1លើ x ការ៉េបាទអញ្ចឹងស្មើបន្តមកទៀតគឺស្មើនឹង limit x ខិតជិតបូកអណ្ណ x ការ៉េ
ភាគយក x ក្រេភាគបាញ់សម្រួលចោលអញ្ចឹងលទ្ធផលចុងក្រោយក្រោយពីសម្រួលមកគឺវាស្មើនឹង1បូក1លើ x បូក1លើ x ក្រេនៅលើ2ដក1លើ x បូក1លើ x ក្រេបាទបន្តមកទៀតយើងជំនួសយើងយក x ខិតទៅបូកអណ្ណនជំនួសអញ្ចឹង1លើអណ្ណន0 1លើ x ក្រេអណ្ណនក្រេគឺនៅតែអណ្ណនអញ្ចឹង1លើអណ្ណនក៏0នេះ0នេះ0អញ្ចឹងអានេះ0000អញ្ចឹងចម្លើយរបស់វាគឺស្មើនឹង1លើ2ដូចនេះ limit x ខិតជិតបូកអណ្ណន x ក្រេបូក x បូក1នៅលើ 2x ក្រេបាទដក x បូក1ស្មើនឹង1ភាគ2គុសុំហ្នឹងគុសុំវាផងបាទនេះយើងគុសុំដែរមកបាទតមកទៀតចូលលំហាត់ទី3លំហាត់ទី3មកទី3គឺ limit x ខិតជិត0អឺសៃគុណ x ដកអឺសៃគុណដក x បាទនៅលើ2អឺសៃគុណ x នេះបងប្អូនគ្នាគិតតិចមើលថាតើវាចូលរៀងមិនកំណត់0ឬ0ដែរឬអត់សំទោសវាចូលរៀងមិនកំណត់ដែរឬអត់អញ្ចឹងនៅពេលដែលយើងចំនួន0ណា x ស្មើ0អឺសៃគុណ0ស្មើ1អឺសៃគុណអានេះដក x ដក0ដក0ក៏នៅតែ0ដែរអញ្ចឹងអឺសៃគុណ0ក៏ស្មើ1អញ្ចឹង1ដក1 0ដល់ពេលនេះអឺសៃគុណ0គឺ1 1គុណ2បាន2អញ្ចឹងត្រង់នេះនៅពេលដែលយើងចំនួនចូលទៅវាស្មើយ៉ាងណាអឺសៃគុណ0ដកអឺសៃគុណដក0នៅលើ2អឺសៃគុណ0អញ្ចឹងគឺស្មើនឹងអឺសៃគុណ0មក1ដកអឺសៃគុណដក0ក៏នៅតែ1ដែរអញ្ចឹង1អានេះ2គុណនឹង1អញ្ចឹងចម្លើយរបស់វាគឺ1ដក1 0 0ចែក2គឺស្មើ0អត់ចូលរៀងមិនកំណត់ទេអញ្ចឹងដូច្នេះចម្លើយវាគឺត្រឹម0នឹងតែម្ដងបាទដូចនេះ limit x ខិតជិត0បាទអឺសៃគុណ x ដកអឺសៃគុណដក xនៅលើ2អឺសៃគុណ x គឺស្មើនឹង0បាទបន្តមកយើងចូលដល់លំហាត់ទី4ណាបន្តមកសូមចូលលំហាត់ទី4ណាលំហាត់ទី4គឺគណនា limit បាទគណនា limit x ខិតជិត1បាទ1ដកឫសការ៉េ x នៅលើ x ដក1អញ្ចឹងយើងចំនួន x ស្មើ1ទៅចំនួនយក x ស្មើ1ទៅចំនួនកន្លែង x ទៅចានេះ1ណារីការ៉េ1គឺ1 1.1 0 x ស្មើ1 1.1 0អញ្ចឹងរៀងមិនកំណត់0ឬ0អញ្ចឹងខ្ញុំអាចសរសេរបានថាវាចូលរៀង0ឬ0ក្រោយពីយើងដឹងវាចូលរៀងមិនកំណត់0ឬ0ដូចមកតើយើងត្រូវដោះស្រាយវាយ៉ាងដូចម្តេចអញ្ចឹងដោយសារតែយើងសង្កេតឃើញថាភាគយកយើងសង្កេតឃើញថាភាគយកវាជាប់រ៉ាឌីកាល់ការ៉េណាបើមិននេះវាជាប់រ៉ាឌីកាល់ការ៉េបែបហ្នឹងគឺវិធីសាស្ត្រក្នុងការដោះស្រាយលំហាត់មួយនេះអ្នកទាំងអស់គ្នាត្រូវគុណកន្សោមឆ្លាស់លើភាគយកអញ្ចឹងកន្សោមឆ្លាស់របស់វាមានន័យថាបើសិនជាគេប្រាប់មក a ដក b សំទុះ a ដក b អញ្ចឹងដល់ពេលឆ្លាស់របស់វាគឺ a បូក b ដើម្បីឲ្យវាចេញទៅចូលរៀង a ការ៉េដក b ការ៉េនេះណាបើអញ្ចឹងចំពោះលំហាត់នេះគឺខ្ញុំអាចសរសេរបានថាគឺវាស្មើនឹង limit x ខិតជិត1បាទបន្ទាប់មកខ្ញុំគុណកន្សោមឆ្លាស់លើភាគយកបាទអញ្ចឹង1ដកឫសការ៉េ x ខ្ញុំត្រូវគុណនឹង1បូកឫសការ៉េ x វិញតោះមកទៀត
បើសិនជាភាគយកគុណនឹង1បូកឬក្រេ x ភាគបែងក៏គុណប៉ុណ្ណឹងដែរអញ្ចឹងខ្ញុំអាចសរសេរបានថា x ដក1ទៅគុណនឹង1បូកឬក្រេ x ដូចគ្នាបន្តមកទៀតគឺស្មើនឹង limit x ខិតជិត1បាទអានេះវាចូលរៀង a ដក b កតា a បូក b អញ្ចឹងគឺវាស្មើនឹង a ការ៉េដក b ការ៉េអញ្ចឹង1ការ៉េដកឬការ៉េ x ការ៉េនៅលើ x ដក1កតា1បូកឬការ៉េ xមកតោះមកទៀតគឺស្មើនឹង limit x ខិតជិត1 1លើជាការ៉េគឺ1ដកឬការ៉េ x លើជាការ៉េគឺស្មើនឹង x នៅលើ x ដក1កតា1បូករឺការ៉េ x បន្ទាប់មកយើងសង្កេតឃើញថាភាគយកនិងភាគបែង1ដក x ហើយនឹង x ដក1អាពីរហ្នឹងគឺមានសញ្ញាផ្ទុយគ្នាណាបើវាមានសញ្ញាផ្ទុយគ្នាអ្នកទាំងអស់គ្នាអាចទាញសញ្ញាដកជាកតាលើភាគយកណាបាទអញ្ចឹងយើងអាចទាញសញ្ញាដកជាកតាលើភាគយកអញ្ចឹងខ្ញុំអាចសរសេរបានថាគឺស្មើនឹង limit x ខិតជិត1ខ្ញុំទាញដកជាកតាបើខ្ញុំទាញដកជាកតា1វាទៅជាដក1ទៅវិញដក1បូក x វិញណាកាលណាយើងទាញសញ្ញាដកអានេះទៅប្រែប្រួលសញ្ញាបូកដូរទៅជាដកដកដូរទៅជាបូកបន្ទាប់មកគឺភាគយករសារអសំទោសភាគបែងរសារតម្រង់ដដែលគឺ x ដក1កតា1បូកឬក្រេ x ដកដែលស្មើបន្តមកទៀតបាទស្មើបន្តមកទៀតគឺស្មើនឹង limit x ខិតជិត1អញ្ចឹងឲ្យខ្ញុំអាចសរសេរបានថាដកត្រឡប់វាមកវិញមកវាជា x ដក1វិញគ្រាន់តែបដូរទីតាំងវាទេថាភាគយកភាគបែងដោយសារនៅដដែល x ដក1កតា1បូករឺការ៉េ x អញ្ចឹងយើងសង្កេតឃើញថាភាគយក x ដក1ភាគបែង x ដក1អញ្ចឹងយើងសម្រួលវាចោលទៅបាទអញ្ចឹងគឺស្មើនឹង limit x ខិតជិត1 limit x ខិតជិត1អញ្ចឹងត្រង់នេះគឺដក1នៅលើ1បូករឺការ៉េ x បាទអញ្ចឹងយើងចំនួនចូលទៅវាស្មើនឹងដក1អានេះx របស់យើងគឺ1 1ចេញពីរឺការ៉េមកបាន1យើង1បូក1បាន2អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹងដក1ភាគ2ដូចនេះ limit x ខិតជិត11ដកឫសការ៉េ x នៅលើ x ដក1គឺស្មើនឹងដក1ភាគ2ជាចម្លើយណាបើយ៉ាងខ្ញុំសូមអរគុណចំពោះការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ដែលពាក់ព័ន្ធទៅនឹងការដោះស្រាយលីមីតលំហាត់លីមីតដែលជិញប្រឡងបាក់ឌុបនាឆ្នាំ2019ថ្នាក់សង្គមហើយប្រសិនបើមានការចង់ឲ្យខ្ញុំបង្រៀននៅលំហាត់ណាមួយពាក់ព័ន្ធនឹងត្រង់ចំណុចណានោះអ្នកទាំងអស់គ្នាចូលខមមិននៅខាងក្រោមចូលខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងចង់ឲ្យខ្ញុំធ្វើមេរៀនណាឬក៏បរហាត់លំហាត់មួយណាអ្នកទាំងអស់គ្នាអាចខមមិននៅខាងក្រោមនឹងទៅហើយនៅពេលដែលខ្ញុំមើលខមមិននឹងខ្ញុំនឹងធ្វើវីដេអូបន្តមកទៀតទៅតាមសំណូមពររបស់បងប្អូនសិស្សានុសិស្សឬក៏បងប្អូនទាំងអស់គ្នាហើយក៏សូមអភ័យទោសរាល់សំឡេងរំខានឬក៏ចំណុចខ្វះខាតដែលខ្ញុំនិយាយទៅវាមានខុសមានកន្លែងខុសឆ្គងនិយាយទៅវាឆ្គងពាក្យវានិយាយទៅពាក្យនឹងវាច្រំដែលពេកអញ្ចឹងធ្វើឲ្យអ្នកទាំងអស់គ្នារំខានដល់ការស្ដាប់អញ្ចឹងហើយខ្ញុំទទួលស្គាល់ថាពេលខ្លះការនិយាយរបស់ខ្ញុំវាមានភាពច្រឡោះប្រហោងហើយពេលខ្លះទៅខ្ញុំនិយាយទៅមានភាពច្រំដែលវាធ្វើឲ្យអ្នកទាំងអស់គ្នាស្ដាប់ទៅមានអារម្មណ៍ខ្ទាស់មានអារម្មណ៍ទឹះអញ្ចឹងខ្ញុំ
ក៏ធ្វើការសុំអភ័យទោសដល់បងប្អូនទាំងអស់គ្នាហើយជាចុងបញ្ចប់ក៏សុំឲ្យអ្នកទាំងអស់គ្នាចុច Subscribe និងចុចរកដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្ថែមទៀតពី Channel Math Solution របស់ខ្ញុំពីព្រោះថាខ្ញុំនឹងអាប់ឡូតវីដេអូនឹងជារៀងរាល់ថ្ងៃទេហើយអ្នកទាំងអស់គ្នាបើសិនជាចង់តាមដាននៅវីដេអូរបស់ខ្ញុំនឹងកុំភ្លេចចុច Subscribe និងចុចរកដឹងនឹងហើយបាទអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទអញ្ចឹងជាចុងបញ្ចប់ក៏សូមអរគុណសារជាថ្មីម្ដងទៀតចំពោះការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងប៉ុណ្្នឹងចុះ